ដីសន្យាថាស្មោះនឹងគ្នាមិនអាចចោលអ្នកណាបានឡើយតែឥឡូវប្រែរលីអង្គហើយសល់ចម្លើយឲ្យបងកាត់ចិត្តឲ្យបងដើរចេញក៏បងព្រមធ្វើឲ្យបងកាត់ចិត្តក៏បងធ្វើបានកាយបើឲ្យបំភ្លេចក៏យ៉ាងធ្វើមិនបានដូចកាត់បេះដូងបងបងអាចកាត់ចិត្តមិនអាចភ្លេចអូនបងអាចស្លាប់ខ្លួនមិនអាចក្បត់ស្រីតែអូនវិញអាចគ្រប់យ៉ាងណាថ្លៃព្រោះចរណៃមិនជិះខ្មាំងរអាអូនអាចក្បត់បងទៅរកគេថ្មីអូនអាចឲ្យវៃដែលគេត្រូវការតើតម្លៃអូននៅសល់ត្រង់ណាបើជីវ៉ាមិនស្រឡាញ់ខ្លួនផងបងខំស្មងគ្មានតម្លៃគេក្បត់ស្រីសូមបំណងឲ្យកន្លងក្រេកផ្លុំអងមិនចេញសោកស្ដាយកាត់ចិត្តមិនអាចផ្លិចអូនបងអាចស្លាប់ខ្លួនមិនអាចក្បត់ស្រីតែអូនវិញអាចគ្រប់យ៉ាងណាថ្លៃព្រោះចរណៃមិនចេះខ្មាំងរអាអូនអាចក្បត់បងទៅរកគេថ្មីអូនអាចឲ្យវៃដែលគេត្រូវការតើតម្លៃអូននៅសល់ត្រង់ណាជីវ៉ាមិនស្រឡាញ់ខ្លួនផងបងអាចកាត់ចិត្តមិនអាចផ្លិចអូនបងអាចស្លាប់ខ្លួនមិនអាចក្បត់ស្រីតែអូនវិញអាចគ្រប់យ៉ាងណាថ្លៃព្រោះចរណៃមិនចេះខ្មាំងរអាអូនអាចក្បត់បងទៅរកគេថ្មីអូនអាចឲ្យវៃដែលគេត្រូវការតើតម្លៃអូននៅសល់ត្រង់ណាបើជីវ៉ាមិនស្រឡាញ់ខ្លួនផងសន្យាថាស្មោះនឹងគ្នាមិនអាចចោលអ្នកណាបានឡើយតែឥឡូវប្រែរលីអង្គហើយសល់ចម្លើយឲ្យបងកាត់ចិត្តឲ្យបងដើរចេញក៏បងព្រមធ្វើឲ្យបងកាត់ចិត្តក៏បងធ្វើបានកាយបើឲ្យបំភ្លេចក៏យ៉ាងធ្វើមិនបានដូចកាត់បេះដូង